ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែមានតម្រូវការត្រូវការត្រាក់ទ័រយកធ្វើដីស្រែចម្ការងាយមានត្រាក់ទ័រមួយគ្រឿងដែលម្ចាស់គាត់ធ្វើការដាក់លុយប្រញាប់លុយត្រាក់ទ័រនេះគឺមួយ John Deere 50 65E ស៊េរីឆ្នាំ021ដែលម្ចាស់គាត់ដាក់លក់តម្លៃក្រោមទីផ្សារទេឧបករណ៍មួយឈុតស្រែពុកម៉ែបងប្អូនមានផាំ7 800ហើយមានគប់បាយដីត្រាក់ទ័រនេះម៉ាស៊ីនពងប៉បលេក៏អត់មានប៉ះសល់ត្រង់ណាដែរពុកម៉ែបងប្អូនតែថ្ងៃទឹកឆ្នាំកៅអៅវាគឺនៅសិនមកជុំ ត្រាក់ទ័រនេះ021មែនតែរូបរាងសម្រាប់អីគឺស្អាតណាស់ពុកម៉ែបងប្អូនភាសាម្ចាស់គាត់ប្រើផ្ទាល់ដៃមួយហើយមានជួយកងជួអីទេម្ចាស់ដើមទីមួយតែម្ដងពុកម៉ែបងប្អូនកង់វិញគឺនៅកង់សៀនស្អាតទាំង4គ្រាប់ពុកម៉ែបងប្អូនអូតូគឺស្ទុះខ្លាំងម៉ាស៊ីនអីឆេះហាប់ណែនស្អាតណាស្លែឯកកល់អីក៏អត់មានតាមមានអីដែរគឺលើកអស់ខ្ពស់មែនទែនចាស់គាត់ប្រើថែម៉ោងគាត់ប្រើបាន2000តិចតួចទេពុកម៉ែបងប្អូនឆ្នេះបងមុខបងក្រោយអីក៏មានសើមជ្រាបអីត្រង់ណាដែរសក្តិស្អីក៏មានជ្រះពុកបាក់បាយដែរពុកម៉ែបងប្អូន នេះគឺជាវីដេអូថតជុំវិញចិត្តចិត្តបងប្អូនឃើញតែស្ដែងអញ្ចឹងនេះទៅត្រាក់ទ័រនេះបងប្អូនមើលឃើញតោះចិត្តទៅគឺស្ងួតចាស់មកមានសើមជ្រាបអីត្រង់ណាទេបងប្អូនហើយម្ចាស់គាត់អត់ថ្លៃធូរសំរុំទៀតគាត់ជំនាប់លុយព័ន្ធភ្លើងអីគឺនៅដំណើរការធម្មតាបងប្អូនខ្សែខ្យល់ក៏នៅភ្លឺស្អាតម្ចាស់គាត់ប្រើដីគោកដែរទេបងប្អូនអត់មានជ្រះពិបាកបាយទេខាងក្រោយវិញគឺស្ងួតចាស់មកអត់មានសើមជ្រាបទេបងប្អូនស្លឹកផាស្លឹកអីក៏នៅក្រាស់ស្អាតមែនតើ នេះទៅពុកម៉ែបងប្អូនមើលផ្ទាល់ចាក់ស្ដែងទៀតនោះស្រាប់តម្លៃវិញពុកម៉ែបងប្អូនមកមើលឲ្យចង់ចាប់ផ្ទាល់ជាមួយចាស់គាត់ថែមទៀតចឹងស្រាប់ពុកម៉ែបងប្អូនមានចំណងវិញថែមចង់ឆាតសួរឲ្យតាក់ទងតាមរយៈ link Telegram ឬក៏តាម page របស់បងប្អូនបានពុកម៉ែបងប្អូនចង់មកមើលផ្ទាល់តាក់ទងតាមលេខទូរស័ព្ទអីប្រព័ន្ធនៅនឹងដាក់ខាងលើបានពុកម៉ែបងប្អូនស្រាប់មានវីដេអូមានតែប៉ុណ្ណឹងពុកម៉ែបងប្អូន។